រដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងពាក់ព័ន្ធចំនួន3បានដាក់ចេញនូវគោលការណ៍ឆន្ទៈល្អដើម្បីគ្រប់គ្រងការផ្សព្វផ្សាយគ្រឿងស្រវឹងឲ្យមានសណ្ដាប់ធ្នាប់សម្រាប់អ្នកជំនាញនេះជាសញ្ញាវិជ្ជមានមួយដើម្បីកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងរបស់ប្រជាពលរដ្ឋខ្មែរទន្ទឹមគ្នានេះអ្នកជំនាញក្នុងវិស័យសុខាភិបាលក៏កំពុងទាញសញ្ញាណអាសន្នពីការផ្សាយគ្រឿងស្រវឹងដែលកំពុងកើនឡើងនៅក្នុងនេ
vâng. Thay nên không sẽ khá xa là sắp xa đầy bì vị thiên cả cục cửa cả sắp xa bình dịch cảm phổ lật phó cửa sở vấn nâng cả ảnh nụ vật cổ cả chăn tẹo ló lúc nệt phẹt ra rọt một trẻ cổ xung bò miễn mở khơi thả cả sắp xa cửa sở vấn bà chế bón thơ láng đòi khám miễn sản đập thân hợp. Tuần tâm nâng cả đi châm ra nơi xa cam cửa sở vấn nơi phải hãy trên trạng Campuchia đại bàn phát đo phó và giáo đó sẽ tự cách chiết nâng dân cung Campuchia ủ xa cam cửa sở vấn cầu bàn chế hạ tì phô là với châm miễn mũi châm nguồn đó sẽ tự cách sự vật thực hiện, sản đáp thân hợp sang cung, số cơ mà là phiếp xa thề ra nạ, vấp và thò, và bây này, nâng ca và cút và chênh mình sẽ mọc trọng, tạm để dạ cạp sai về nơi cho cam và lật tập hóa cửa sở vâng giang cổ cực cực kề, tạm cực mà chú bài và phòng sắp xài nền nế, nâng bằng đáng tâm nẹ tâm nông sang cung, đòi xa cổng hôn ưu xa cam cửa sở vâng miên chùm nuôn tràn, nâng bàn phương ca và cút và chênh tiếp xa sai về nơi cho cam, đó là đồng vòn giang tràn, đồng bây phương ca tẹp tiên nhà tên chân riêng riêng luôn. Chúng rối nhói mà hai chân, vì sao sẽ tốt giúp vào vầy, đại chia tổng phèn sâu được xảy, chú lụa vùng vệnh, từ tu tiên cửa sở vận. So xâm nàng tam rơi dốc rung vọn, bắt băng ở các sắc xà, bạc bò tạo đó sốc của phiếp xa thiên là nát, nâng bạc bò nâng nông sạch thàn là phiếp sở vận, bằng cơ hội các miên cửa thân hạ trả ra cho chiến nước nộp, đại bản đá là mong phí ca, phư tiếp xa ủ xa cam phần lật phòng cửa sở vận. ដោយការខ្វះទទួលខុសត្រូវបាទទោះបីជាការអនុវត្តគោលការណ៍ឆន្ទៈល្អជាសញ្ញាវិជ្ជមានមួយសម្រាប់ការគ្រប់គ្រងការផ្សព្វផ្សាយគ្រឿងស្រវឹងឲ្យមានសណ្ដាប់ធ្នាប់ក្តីក៏ប៉ុន្តែអ្នកជំនាញក្នុងវិស័យសុខាភិបាលមើលឃើញថាការផ្សាយគ្រឿងស្រវឹងកំពុងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចបុគ្គលនិងតម្លៃថែទាំសុខភាពយ៉ាងច្រើនសន្ធឹកសន្ធាប់លោកស្រីអវណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាល បានអញ្ចឹងតាផលប៉ះពាល់ក្រៅពីជំងឺដែលខ្ញុំជម្រាបជូនខាងដើមវាប៉ះទៅលើវាប៉ះទៅលើសេដ្ឋកិច្ចសេដ្ឋកិច្ចនេះមាន2ទី1សេដ្ឋកិច្ចបុគ្គលនិងសេដ្ឋកិច្ចគ្រួសារទី2គឺ ដែលវាមិនមានផលប្រយោជន៍សម្រាប់សុខភាពសោះឡើយទេអ្ហ៖486ដុល្លារក្នុងមួយអ្នកក្នុងមួយយើងមើលទៅឃើញដូចតិចមួយណាស់486ក្នុងមួយឆ្នាំតិចហ្មងតិចទេណាហ្នឹងម្នាក់ឯងអញ្ចឹងខ្ញុំសាកល្បងអត់មានអ្នកណាគុណទេខ្ញុំគុណខ្លួនខ្ញុំឯងព្រោះយើងចង់យល់ទេដល់យកហ្នឹងទៅគុណជាមួយឥឡូវយើងប៉ាន់ប្រមាណមើលតាមទួលលេខដែលបានសិក្សាថា 50% ខ្ញុំយកតែ4លានអ្នកនៃប្រជាជនកម្ពុជាពី15ឆ្នាំឡើងយកតែ4លានអ្នកយកមកគិតសិនណាបើ4លានអ្នកដែលគាត់ប្រើប្រាស់គ្រឿងស្រវឹងគាត់យើងត្រូវគាត់នឹងត្រូវចំណាយអស់ប្រហែល1944សែសិបបួនលានមិនមែនលាននេះណាមក1944សែសិបបួនលាននៅក្នុងមួយឆ្នាំលុយច្រើនណាមួយឆ្នាំនេះសង្កត់ថាយកទៅសងអីធ្វើអីបានច្រើនណា លោក ស្រី អវណ្ឌិន បន្ថែម ដោយ លើក ឡើង ពី បញ្ហា ចៃ ថវិកា ដ៏ ច្រើន សន្ធឹក សន្ធាប់ សម្រាប់ មើល ថែ ជំងឺ ដោយ សារ តែ ការ ប្រើ ប្រាស់ គ្រឿង ស្រវឹង ឥឡូវ យើង មើល លើ ការ ថែ ទាំ សុខភាព អស់ ប៉ុន្មាន លើ ការ ថែ ទាំ សុខភាព ខ្ញុំ គិត នៅ ក្នុង ចំណោម ខ្ញុំ គិត ខ្លួន ឯង នៅ ក្នុង ចំណោម អ្នក ដែល ឈឺ 1000 អ្នក ដែល បណ្ដាល មក ពី គ្រឿង ស្រវឹង ឃើញ យ៉ាង ម៉េច មហារាជ ខ្ញុំ ជម្រាប ជូន មិញ ណា មហារាជ គាត់ ត្រូវ ចំណាយ អស់ ប៉ុន្មាន ដើម្បី ព្យា បាល ត្រូវ អស់ ប៉ុន្មាន 283 លាន ដុល្លារ ក្នុង 1 ឆ្នាំ ច្រើន ណាស់ ទិញ ឆ្នាំ ថ្លៃ 8 ថ្លៃ អី សប បែប យ៉ាង ទាំង អស់ ចា មកជួប ាយ សប បែប យ៉ាង ដើម្បី ជា បាន ជំងឺ មហារីក ណា ច្រើន ព្រោះ ឆ្នាំ 8 លើ ថ្លៃ ណ៎ មួយ ទៀត ស្រុក ដាច់ សរសៃ នេះ 59 លាន ដុល្លារ ហត់ អតៈ មាន ន័យ ថា កាំង បេះដូង សុកសុក កាំង បេះដូង អស់ 22.5 លាន ដុល្លារ អ៎ មិន ធ្វើ ហើយ បញ្ហា នេះ ខួរក្បាល
40,000 ดอลลาร์สหรัฐอเมริกานี่គ្រាន់តែគិតត្រឹមត្រឹមអ្នកឧកញ៉ាគួចមេងលីស្ថាបនិកនៃក្រុមហ៊ុនមេងលីជេគួចអេឌូកេសិនមើលឃើញពីបញ្ហាធនធ្ងរចំពោះសុខភាពសាធារណៈដោយសារតែការផ្សាយគ្រឿងស្រវឹងរបស់ប្រជាពលរដ្ឋខ្មែរទីទាំងអស់នេះគឺមានការគួរឲ្យព្រួយបារម្ភខ្លាំងនៅប្រទេសកម្ពុជាយើងដែលរីករាលដាលបាគួរតែយកចិត្តទុកដាក់ហើយចាត់ចែងការ ជាបន្តជំពោះខ្ញុំខ្ញុំឃើញថាការផ្សព្វផ្សាយគ្រឿងស្រវឹងនេះវានៅលុបហូហែតបើយើងទៀតទៀតនៅប្រទេសផ្សេងផ្សេងដែលកំពុងអភិវឌ្ឍជាទូទៅគេមើលថែទាំប្រជាពលរដ្ឋគេខ្លាំងណាស់ពីព្រោះការធ្វេសប្រហែសនិងការបដិសេធការញ៉ាំចុកស្រាតាំងពីក្រោមអាយុរហូតដល់វ័យគ្រប់អាយុទាំងអស់ហ្នឹងវាប៉ះទៅកិច្ចទៅលើសេដ្ឋកិច្ចតាំងពីបច្ចុប្បន្នភាពនិងអនាគតទៅលើការចាយវាលនិងការព្យាបាលជំងឺនិងពីការព្យាប ហើយជាពិសេសស្រានេះធ្វើឲ្យប៉ះទៅដល់ជំងឺឆ្លងនិងជំងឺមិនឆ្លងពេលយើងញ៉ាំស្រាយើងប្រព្រឹត្តអ្វីមួយអត់ដឹងនៅក្នុងការរួមភេទប្រើប្រាស់គ្រឿងញៀននៃផ្សេងផ្សេងជាពិសេសរួមភេទដែលត្រូវរោគឆ្លងហើយទន្ទឹមនឹងគឺរោគមិនឆ្លងក៏ច្រើនដែរធ្វើឲ្យយើងខ្លាំងខ្លាញ់ឡើងឈាមទឹកនោមផ្អែមគេអង្គបេះដូងនិងជំងឺផ្សេងផ្សេងទៀតតែពាក់ព័ន្ធនៅក្នុងការញ៉ាំស្រាហ្នឹងប៉ុន្តែសំខាន់បំផុតគ
ពីការពិតច្រើនតែក្នុងនេះអត់មានស្ពេកទេនិយាយទេប៉ុន្តែវាធ្វើឲ្យពីការពិតបបជាពលរដ្ឋនិងក្រុមគ្រួសារលោកវិជ្ជបណ្ឌិតនុតសម្បត្តិប្រធានវិជាស្ថានវិជ្ជសាស្ត្រជីវសាស្ត្រនិងកសិកម្មនៃរាជមណ្ឌលសភាកម្ពុជាទទួលស្គាល់ពីបញ្ហាប្រឈមខ្ពស់នៃការខាតបង់ថវិកានិងសុខភាពរបស់ប្រជាពលរដ្ឋខ្មែរដោយសារតែការប្រើប្រាស់គ្រឿងស្រវឹង ចំបានតាមដានព័ត៌មានអស់នឹងដែរហើយក៏ខ្ញុំធ្លាប់ផ្ដល់អនុសាសន៍ជីជូមកហើយដែរមិនមែនថាទឹកថ្មីថ្មីទេគឺស្រវឹងនោះគឺថាគ្រឿងស្រវឹងយើងឃើញផ្ទះអ្នកតកែលក់ភេសជ្ជៈហ្នឹងវាធំធំឡានសររយប៉ុន្តែសង្កេតឃើញអ្នកផឹកគឺមិនសូវធូរធារប៉ុន្តែផឹករាល់ថ្ងៃណាបុណ្យក៏ផឹកស្លាប់ក៏ផឹកការក៏ផឹក ไซก็พักอาทิตย์ก็พักประลองจอบก็พักประลองทะเลโคจัดก็พักโจรช้ำจันโจรช้ำขมายก็คือพักละโหดนะเจี๊ยบไปในบ่เยอะอะไรไปคลายเตยจะต่ำรอบอะไรนู้คือเจี๊ยบปัญหาได้ชมสังเกตเคยไอ้ไว้ได้ลูกจำเจ้าเอาวันดินวัดบานเลิกล้างอัมพีกาบ่มพลายในสุขภาพก็โดนเจี๊ยบกาบ่มพลายในขั้นการบ่เจี๊ยบนู้ คือมีเรื่องมวยได้ยังเคยท้าวิจิตรกาประชมอ่ะเพื่อนตัวสกอลกาปิ่นจังป่ะจีชวนยืงบ่สั้นเพียงนั้นแต่ห้องกับเพียบมีสมัติกิจมันอันวัดฉบับรวนแต่ใส่ถุงเอาถุงเอามันเตี้ยสัญญาตอนเต้คือทางเพียบส่งเพียบเชียบรวนยืงกันแต่ยับยืนเลย នេះជាការព្រួយបារម្ភរបស់ខ្ញុំនៅចំពោះមុខក្តីបារម្ភនេះអ្នកជំនាញផ្នែកសុខាភិបាលយល់ថារដ្ឋាភិបាលគួរដាក់ចេញច្បាប់គ្រប់គ្រងគ្រឿងស្រវឹងឲ្យបានឆាប់រហ័សហើយលើពីនេះរដ្ឋាភិបាលត្រូវហ៊ានអាកាត់ទៅលើរាល់ឈ្មោះទាំងអស់ប្រសិនបើចង់ទប់ស្កាត់ការប្រើប្រាស់គ្រឿងស្រវឹងដ៏កំហុកអ្នកអង្គការគួចមេនលីស្ថាបនិកនៃក្រុមហ៊ុន การคิดเคลื่อนโยกคือบริษัทบ้านกระทรวงคือรอจนขั้นคือยังอันดับบ้านออกตัวเนี่ยผลิตเครื่องสบังต่างๆนั่งระบบเครื่องยนต์ต่างๆนั่งปราบไปได้ก็จะเกิดต่างๆนั่งแสดงมันดูได้ยังประบาดป่ะจะตะกรมหุ่นบ้านนั่งลูกดูชนะให้การสลายเส้นการทวีเส้นยังการอันดับบ้านมันเฮียนเส้นดูชนะให้ยังในตำแหน่งจะโชว์ปัญหาตัวแต่ยังจัดเพียงการเกี่ยหายทางจมร้องมันบ้าไปอ่ะมันในเฟอร์มันทานในไอเดียโกนาที่ ทางกรมครูซานะปะปุนาเตยยังจะถอยแต่ตามฉบับไปกัดถอยอ้อยสกมาพิบบัพเจียปรวัตอย่างมูลในกรมประเทศนั้นอ้อยเมียนการละอ้อล่างกับอ้อยยังจะชมปัญหาเสียงเสียงโดยเชียงไอ้กร้อยจึงงื้อเกินพลามจึงงื้อแกงใบโด่งจึงงื้อหลังเชี่ยมจึงงื้อเสียงเสียงนั้นได้ประกอบในดอกกรุณาจราจรเปิดหึงซาดอกกรมครูซาแต่ออกนั้น แต่การไล่ในกรมประเทศยังสมบูรณ์เฮียมันแต่ได้กู้ไอ้กอบจังก้อให้ปลุยบารมีจิตตกดาโลกวิจารณ์มันดัดนุษย์สมบัติยุลท้ากระทรวงแปะป้อนกู้บังคับกรมการเงียสราวเฉลียวดอยพตอลจมพัวปัญหากำนันโปรเจกต์ปลอดขมายปราบปรากรึงสระวังกันแต่ช้านแบบนี้ยำกึศหากระทรวงสุขาภิบาลกระโดดเชี่ยกระทรวงพิจิตรกรรมกระโดดเชี่ยกระทรวงสู้ป้อนมีน กูบังเกิดทัศน์เวิร์กมวยกรมการเงินมวยเธอการศึกษาหลุมอัดกรมโยธาในบอกเก้ยยังเธอการศึกษาในครูนายนะบทเด่นในขนมกระทรวงมวยจะมวยนึง
vô bệnh định ở nước máu thưa ca sắc ta chỉ thêm với mùi thưa ca sắc ta phim sở với mưa ta kênh dễ chân tự đó không hỏi để dương khánh tại lớn lớn chân dương tư thưa ca sắc ta phim sở với mưa ta đôi ở với đây khi lớn lan chân mẹ nó hỏi dương nâng miếng xe ca thử thư dạng mày ăn đồ vật bạc dạng mày mà nút cao đó bằng bấy trăm mình ơi thật ra ta ăn vật bàn ở thưa đôi bà tê chết khang sắc ta phim thêm bà tê chết khang thì sẽ bà tê đây kê ăn đồ vật lịch thi phải chia tập tay anh vật chứ bắt thân tới ta kia thôi rằng mày luôn bàn dương bàn chung chơi hai bao dương của anh ta như vậy còn ta bạc cao ở đây nhà công càng như một lần dây thưa cho nhà đủ xa tay anh nên xây ở bàn chia pha và giao tiếp xong kết tha viên nơi ta tập hai trăm tỷ chẳng á bà nít sẽ học nhau viên tới tay bằng cao công càng như mũi thưa ca sắc xa pi pha bạc toàn đây cương của vâng chấm phô phải chia chuyên cam một dưới dạng mày bố công khai ta bố thật thơ đấy nhưng chưa thao với ai ba bố thà học nhà nhà không nhà im đáng nghe đại chi mà cha chỉ non này à bậc trung trạng ra biến thì phải bàn tay dương tới thu tam ca rục cho bám và chắc bây giờ bảo man để ai phân ra bàn hay mà nét tới cầm non để phát bảo man khăn ông mà ngày hay khăn ông mà tất kê na khác để ai quạt phát bàn là mấy chia viên cô xã cho ra cho chia viên ông pơ hăng xa khăn ông cô xã tại trường từ văn châu đo luôn ប្រជុំមកដល់ការប្រជុំមកដល់អ្នកអង្គការគួចមីលីស្ថាបនិកនៃក្រុមហ៊ុនមីលីជាគួចអេឌូកេសិនយល់ថារដ្ឋត្រូវប្រើប្រាស់កណ្ដាប់ដៃដែកទើបអាចធានាសុខភាពសាធារណៈក្នុងបញ្ហាប្រើប្រាស់គ្រឿងស្រវឹងហើយទាំងអស់នេះបើសិនជាក្រសួងសុខាភិបាលនិងក្រសួងផ្សេងៗថាការនេះជាមួយរដ្ឋាភិបាលខំចេញច្បាប់ជាកំហិតប៉ុណ្ណាក៏ដោយប៉ុន្តែបើយើងមិនអនុវត្តដោយសារមិនហ៊ានអនុវត្តដោយសារហេតុផលផ្សេងៗក្រុមហ៊ុននឹងប
យើងប្រើកាបដៃធ្វើដើម្បីប្រជាពលរដ្ឋទាំងមូលដើម្បីសុខភាពប្រជារាស្ត្រទាំងមូលអាហ្នឹងយើងធ្វើបានប៉ុន្តែវាហាក់បីដូចជាដៃជួយដល់ប្រទេសដែលស្ដាំឡើងផ្សេងដូច្នេះហើយវាហាក់បីដូចជាគ្រាន់តែល្អមើលប៉ុន្តែខ្ញុំសង្កេតថារដ្ឋាភិបាលនឹងចាត់វិធានការមួយដែលគួរឲ្យទទួលយកបានហើយល្អប្រសើររបស់ប្រទេសជាតិយើងទាំងមូល